ស្ទើរមិនគួរឲ្យជឿអតីតមួយចាស់របស់គុនខ្មែរយើងមួយរូបបានអភិវឌ្ឍខ្លួនយ៉ាងខ្លាំងរហូតឈានទៅដល់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជួបជាមួយជើងខ្លាំងប្រចាំប្រទេសថៃសេងមនីស្វាគមន៍ប្រិយមិត្តមកកាន់ Channel YouTube Admin Kun Khmer Super Fight បន្តមកតាមដានព័ត៌មានក្រៅប្រទេសតាក់ទងទៅនឹងកីឡាករថៃមួយរូបដែលធ្លាប់មកប្រកួតនៅប្រទេសខ្មែរយើង ម្ដងជា2ដងក៏រូប3ដងហើយនឹងបាទកីឡាករខ្មែរយើងក៏ធ្លាប់ជួបគាត់ម្ដងដែរនៅឯប្រទេសថៃនោះគឺកីឡាករបាទដែលឈ្មោះមកខ្មែរយើងគឺឌីសេកឡេកប៉ុន្តែឈ្មោះគាត់បច្ចុប្បន្នគឺកាពីតែនបាទអញ្ចឹងកីឡាករឌីសេកឡេកយើងនិយាយឌីសេកឡេកទៅស្រួលស្ដាប់ឥឡូវបងប្អូនយើងគាត់ច្រឡំឈ្មោះបាទនឹងត្រូវប៉ះជាមួយកីឡាករលំដាប់ប្រទេសថៃដែលមានតម្លៃខ្ពស់សេងមនីបាទសេងមនីបច្ចុប្បន្ននេះគេដូរក្លឹបអីបាទ
សេសគឺជួបក្លាប់ដាំនៅសង្វៀនវ័នបាទជំរុះរដាំខ្សែក្រវ៉ាត់កាលនោះចុះឡើងចុះឡើងបាទម៉ាំងខ្ពោកបោះក្លាប់ដាំហើយក្លាប់ដាំយុបវិញទៅតែស៊ីគេម្នាក់ទៀតសន្លប់ឈឹងអញ្ចឹងសម្រាប់សេងមនីបាទនឹងត្រូវប៉ះជាមួយនឹងដៃគូចាស់របស់យើងដែលមកខ្មែរយើងហៅហ៊ីលឹបហ៊ីលឹបបាទលឹបលឹបសាច់ដូចជ្រូក3ជាន់ហ្នឹងសាច់ជ្រូក3ជាន់ហ្នឹងបាទនឹងត្រូវប៉ះជាមួយនឹងសេងមនីនេះបាទនៅថ្ងៃទី11ចាំថ្ងៃសុក្រវេលាម៉ោង6ប៉ុស True For You បងប្អូនដឹងហើយសម្រាប់សេងមនីនេះជាកីឡាករដែលកំពុងល្បីខ្លាំងហើយបាននិយាយអំពីម៉ូយចាស់របស់យើងឌីសេកលេកបាទក៏មិនអន់ដែរបាទកាលតែគាត់ល្បីខ្លាំងហ្នឹងគឺគាត់ឈ្នះចង់រៀបអស់ហើយប៉ុន្តែបន្ទាប់មកគាត់ហើមបាទមូលហេតុដែលហើមនេះយើងក៏ដឹងដែរបាទឡើងដល់គីឡូ70 71 72មកខ្មែរប៉ះបាទរឿងសុភ័ណ្ឌប៉ះឡុងសវណ្ណឌឿនបាទសិតតែចាញ់គាត់អធិស្ឋានបាទឡុងសវណ្ណឌឿនស្មើបន្ទុកនៅភៀនអិនប៉ុន្តែរឿងសុភ័ណ្ឌគឺចាញ់គាត់បាទហើយធ្លាប់ជួបម៉ឺនសុភាបាទនៅស៊ីហ្គេមវគ្គផ្ដាច់ព្រាត់គាត់ឈ្នះម៉ឺនសុភាបានមេដាយមាសហើយជួបម្ដងទៀតនៅស៊ុបឈែមបាទគាត់ឈ្នះម៉ឺនសុភាទៀតឈ្នះសន្លប់បាទឈ្នះដំបងនោះគឺឈ្នះត្រឹមអដែងណែបាទបន្ទុកទេបាទការវាយមេដាយមាសហ្នឹងដល់ពេលឥឡូវនេះបាទអភិវឌ្ឍខ្លួនខ្លាំងណាស់បងប្អូនតាំងពីគីឡូ72 73 74នោះបាទសម្រោចចុះសម្រោឡើងម្សិលវាយល្ងីនេះគឺគីឡូ139 pound បាទយើងគិតទៅ63ស្ដើងមិនណាយហើយបាទប៉ាកែសម្រោម្លេះបងប្អូនគិតមើលបាទដៃគូម៉ឺនសុភាដៃគូរឿងសុភ័ណ្ឌដៃគូឡុងវ៉ាន់ឌឿនបាទសិតតែធ្លាប់គីឡូដូចគ្នាណាឡើងណា71 72ដូចគ្នាប៉ុន្តែឥឡូវនេះគេសម្រោម្សិល63អាចនិយាយបានថាគេសម្រក10គីឡូអញ្ចឹងទៅឲ្យស្រួលស្ដាប់បាទព្រោះកាលវាយមួយម៉ឺនសុភាវាយរឿងសុភ័ណ្ឌអីហ្នឹងគឺគីឡូ70 69ហើយអញ្ចឹងអាចគីឡូស៊ីនគេ73កាលហ្នឹងហោះឥឡូវនេះគេសម្រក់មកវាយ63បងប្អូនគិតមើលគេធ្វើបានចុះយើងបាទចុះយើងមិនដែរបាទមិនចង់និយាយអីច្រើនទេកុំឲ្យថាមើលងាយដល់គុណខ្មែរក៏ប៉ុន្តែសូមសរសើរម៉ូយចាស់របស់យើងបាទអារឿងសម្រក់គីឡូនេះមិនជុំងុំនេះបាទមករយៈចុងក្រោយនេះវាយមិនដែរចាញ់រួមទាំងសង្វៀនវ័នលបងភ្នែកលឹបហៅហៀលឹបចិនកាប់ជ្រូកនេះវាយនៅសង្វៀនវ័នបងប្អូនប្រើធេរៈវេលាលឿនបំផុតគ្រាន់តែគោះជួងមើលគាត់តល់ដៃហើយគាត់វាយម៉ាំងខ្ពោកបាទអញ្ចឹងគឺមិនធម្មតាទេហើយប៉ះជាមួយសេងមនីអាចនិយាយបានថារឿងយ៉ាប់បន្តិចមិនងាយស៊ីប្រហែលទេសម្រាប់សេងមនីព្រោះបងប្អូនដឹងហើយបាទសេងមនីដៃគូដល់ជូចត់របស់គាត់មានដូចជាតាវ៉ាន់ឆៃក្លាប់ដាំមឿងថៃជាដើមឡាក់នឹងឡាក់បាទហើយប៉ះជាមួយឌីសេកលេកអាចនិយាយបានថាឌីសេកលេកគាត់ល្បីមុនសេងមនីទៀតណាបាទសេរីលំដាប់ប៉ុន្តែបើនិយាយសេងមនីគឺវាយតាំងពីតូចបងប្អូនណាប៉ុន្តែតាំងពីហ៊ីលឹបនេះគាត់ល្បីខ្លាំងឥឡូវនេះបានជួបគ្នាបាទរឿងដែលគួរឲ្យកត់សម្គាល់មួយទៀតនោះគឺការប្រកួតលើកនេះដាក់ខ្សែក្រវ៉ាត់ប៉ុន្តែមិនដឹងថាខាងណាដាក់ខាងណាទេបាទប៉ុន្តែអ្នកឈ្នះនឹងបានខ្សែក្រវ៉ាត់មួយខ្សែអញ្ចឹងកុំភ្លេចបងប្អូនណាថ្ងៃប្រអថ្ងៃសុក្របាទថ្ងៃសុក្រត្រូវនៅថ្ងៃទី11វេលាម៉ោង6ល្ងាចម៉ូយចាស់របស់យើងបាទលែងហៅម៉ូយចាស់ទៀតហើយព្រោះតែប៉ុណ្ណេះហើយគឺប្រហែលជាឈប់មកខ្មែរហើយបាទគេវាយនៅថៃបានរាប់គេហៅថារាប់ពាន់ដុល្លារបាទអញ្ចឹងសម្រាប់បងប្អូនតិចភ្លេចមកគាត់បាទគាត់នេះហើយដែលវាយមើលសុភាសន្លប់នៅ Super Champ ហើយបាទស្ងាត់មើលសុភាលែងឃើញវាយហ្នឹងបាទឥឡូវនេះបងប្អូនកុំភ្លេចបាទទស្សនានេះតារាងរបស់គេដាក់ឲ្យយើងមើលណាបាទសេងមនីហើយសេងមនីនេះប្រវត្តិចាស់ខ្សែក្រវ៉ាត់ផងអីផងហើយសេងមនីក៏ធ្លាប់ជាកីឡាករមួយរូបឆ្នើមប្រចាំឆ្នាំដែលទទួលបានកម្រៃប្រាក់នៃការប្រកួតនៅក្នុងស្រុកនោះថ្លៃជាងគេបងអស់បាទប្រចាំប្រទេសថៃប៉ុន្តែក្នុងឆ្នាំ2020
update yang mấy tiết dương ở toàn đăng đây bà bàn tay xanh mình đi lơ tập ván chai lơ super leg bà lơ rọt thang điện tại lại luôn quá đó nè và tại bên bánh cho bón cứ rọt thang tại lại luôn thay nửa vòn thì ai xanh mình đi đôi chưa bàn tăng bàn tăng tham bà má này tại rọt thang nằm lại luôn xí thay nửa vòn bà chẳng đi cái chế bò đồ miên môi xâm rạp bà bây giờ mất tăng ọc nha tam đàn bà thuốc bây chế bò đồ miên kháng sốc bàn tay xâm rạp nè đại cho chất mơ bà đá thái cứ chi mình phót đi nâng mơ cú nì bố chỉ cú chú chất hỏi vậy để cái chong khơi nữa ta Capitan bà đại hỏi đã chú đi xe lẹc đi ai chết xanh mình đi bán ọt bà chết xanh mình đi tiết bà cô đại bật tốt miên tài rọt thang bà xúc phần lạc ấy chế đàm nhắn nè bà ôi bông bà ổn xong giờ xa nè bông bà ổn khơi nha 134 pound bà cả con vay môn mến tay tê 134 pound đấy mà nó học sốc bay bà chạy mà khám pi khám năng bà hơi thuộc mà vay này dưỡng cả lâu chất mùi chất pi hơi kê thơ bàn hơi cho dương bà dương dương bạch hai lời này bằng bọn mơ tư bà ai đó dương nẹ nẹ khư bà thoát khăn nè sự khâm tha bà đôi mơn dưới phía rương dưới phát bà quát ai xảm rõ bàn chả ăn can thật o bà tay bà bạ thơ nè khá lâu nửa sọc mai dương tì mùi ca bà châu khá lâu bà dương cư dương ảnh miên stong đà bằng bọn sủa chan rõ tàn á nè bà chan rõ tàn á cư ca xảm rõ khá lâu bà quát cư quát miên sket dù cho bà lùa kèo rùm trong mùi tiết ca đại kèo rùm trong xảm rõ khá lâu tàu vay nơi dập bón cư cái hai là miên kru bò đợt tê ôi kèo rùm trong hộp chốc tam kê bà nhắn tự cái lâu thơ bàn dây sưu sắp ca thơ cái lâu bọc sọc mai dân cư thơ cái lâu sạch tàng chật bà chân cư ọt miên cô đập hiếp bê khá nhìn thơ khăn tích bạc khả láng thơ lành cạn hơi mùi tiết bà thơ lẻ bà tại sao ai kết chấp bập dân thu được lông vị bà chân xâm rạp bò đời miên chạy chôn tật đo bây giờ mất đại chỉ nhẹ cho chất đập bà bò đời miên bà ta khai bà tê complex ngay tì đậm mùi ta đi sạch lệch ai chân nhạc sinh mà đi ba đứa ọt xâm rạp nẹ đà châu chất mưa và đá thay để tạm đá bọc ôn ta chui gầm mân mà nẹ mùi sinh mà ní rư có đi sạch lệch đà nâng khai chìa mà chắc sai gà vật nơi thay sốc ti đập mùi kháng mục nì bà chỉ trong cơ hội xông bọc côn đọc rơi giữa mất để bàn tạm đàn vì đồ mình đi tăng vì đám là hốt đò chọc xông bọc côn xông chùm rịp lìa.